គណៈរដ្ឋាភិបាលកម្ពុជាកំពុងបើកយុទ្ធនាការរាប់ថ្ងៃបើកការដ្ឋានសាងសង់ព្រែកជីកហ្វូណនតាមបណ្ដាញសង្គម Facebook ប្រជាពលរដ្ឋមួយចំនួនដែលរស់នៅក្បែរព្រែកជីកកាន់តែបង្ហាញក្តីសោកសៅនិងព្រួយបារម្ភអំពីការផ្លាស់ប្ដូរទីលំនៅនាពេលខាងមុខនៅចំណុចត្រៀមបើកការដ្ឋានសាងសង់ក្នុងស្រុកគៀនស្វាយខេត្តកណ្ដាលចម្ងាយជាង30គីឡូម៉ែត្រពីរាជធានីភ្នំពេញគ្រឿងចក្រត្រូវបានរៀបចំដាក់តាំងជាបណ្ដើរបណ្ដើរប្រជាពលរដ្ឋមួយចំនួនបានបង្ហាញក្តីព្រួយបារម្ភយ៉ាងខ្លាំងដោយសារតែពួកគេមិនទាន់ឃើញអាជ្ញាធរដើរបោះបង្គោលកំណត់ទំហំព្រែកជីកដែលមានទទឹងមុខកាត់100ម៉ែត្រហើយអាជ្ញាធរក៏មិនបានហៅប្រជាពលរដ្ឋទៅជួបប្រជុំឬផ្ដល់ព័ត៌មានពាក់ព័ន្ធនឹងគម្រោងអភិវឌ្ឍព្រែកជីកដែលរដ្ឋាភិបាលកំពុងពន្យល់បើកការដ្ឋានឲ្យបានឆាប់បំផុតស្ត្រីវ័យ52ឆ្នាំម្នាក់ដែលកំពុងអង្គុយលើអង្រឹងក្រោមផ្ទះឈើរបស់ខ្លួនក្នុងភូមិព្រែកតាកៅឃុំសំរោងធំស្រុកគៀនស្វាយខេត្តកណ្ដាលដែលមានចម្ងាយប្រមាណ20ម៉ែត្រពីមាត់ព្រែកតាកៅនិងស្ថិតនៅក្បែរការដ្ឋានសាងសង់អ្នកស្រីអិនកូលីនរៀបរាប់ថាចាប់តាំងពីអ្នកស្រីដឹងអំពីគម្រោងព្រែកជីកមួយនេះនឹងបើកការដ្ឋាននាថ្ងៃទី5ខែសីហាខាងមុខអ្នកស្រីចាប់ផ្ដើមបារម្ភកាន់តែខ្លាំងអំពីការបាត់បង់ទីជម្រកប្រសិនបើផ្ទះរបស់អ្នកស្រីពិតជារងផលប៉ះពាល់មែននោះពេលខ្លះទៅដេកគិតទៅដេកអត់លក់ក៏មានចុំអញមក2ដបដល់ខ្លួនហ្នឹងដេកអត់លក់ចេះគិតវែងឆ្ងាយអីចឹងទៅដេកអត់លក់អ្នកស្រីរៀបរាប់ថាអ្នកស្រីបានមករស់នៅភូមិនេះក្នុងឆ្នាំ1998ដោយដីរបស់អ្នកស្រីមានទទឹង11ម៉ែត្រនិងបណ្ដោយ14ម៉ែត្រហើយដីនោះមានត្រឹមតែបង្កាន់ដៃទទួលស្គាល់ត្រឹមភូមិឃុំតែប៉ុណ្ណោះអ្នកស្រីអះអាងថាអ្នកស្រីមិនជំទាស់ទៅនឹងគម្រោងអភិវឌ្ឍន៍របស់រដ្ឋាភិបាលឡើយប៉ុន្តែអ្នកស្រីស្នើសុំឲ្យរដ្ឋាភិបាលផ្ដល់ព័ត៌មានជាក់លាក់អំពីផលប៉ះពាល់និងការផ្ដល់សំណងសមរម្យដើម្បីឲ្យអ្នកស្រីនិងប្រជាពលរដ្ឋផ្សេងទៀតអាចមានទីលំនៅសមរម្យអត់ទាន់មានលើសំណងអីផងហើយมันจุดตัวเต้บ่ลูกเถากาแต่สมเอาแต่บ้านใดบ้านเตี้ยนเลยมาซ่อมรมเว้นเต้อาจซีชนูลไปทอมดาเว้นเต้บ่หัวไงยังซีชนูลไปบ้านรมรู้ว่าเต้បាទតាមស្ត្រីមេម៉ាយដែលមានកូន4នាក់រូបនេះអាញាធម្មដាលហៅប្រជាពលរដ្ឋទៅប្រជុំជជែកគ្នាឡើយបាទតាមការសិក្សារបស់រដ្ឋាភិបាលគម្រោងព្រែកជីកនេះនឹងប៉ះពាល់ផ្ទះប្រជាពលរដ្ឋប្រមាណ1500ខ្នងស្ពានចំនួន3កន្លែងរោងចក្រចំនួន1ដីស្រែជិត30000ហិកតានិងហេដ្ឋារចនាសម្ព័ន្ធផ្សេងៗទៀតពលរដ្ឋម្នាក់ទៀតដែលជាអ្នកចិត្តខាងរបស់អ្នកស្រីអិនកូលីនគឺអ្នកស្រីសុករ៉េតដែលរស់នៅផ្ទះថ្មបានសម្ដែងការព្រួយបារម្ភដូចគ្នាអ្នកស្រីថាអ្នកស្រីបានខ្ចីលុយពីធនាគារយកមកធ្វើផ្ទះថ្មនេះហើយទើបរស់នៅបានប្រមាណ1ឆ្នាំហើយបើមិនបានសម្រាប់មកវិញនឹងបានអីទិញផ្ទះហើយទិញដីនៅវាអស់ហើយគាត់លឺពួកចាមអារាមគេនិយាយថ្ងៃមុនអ្នកមកពីម្ពឹងណាតាមហ្នឹងគេថាអំអញមិនបាច់ភ័យទេផ្ទះនៅហ្នឹងគេធូបឆាយក៏មានគេធ្វើសម្ដេចធ្វើផ្ទះឲ្យនៅដែរបានដូចគេនិយាយពាក្យគេនិយាយខ្ញុំអរណាស់អោពាក្យសម្ដេចនិយាយចឹងអោបានអោហើយនៅមកផ្លូវពីខ្លាយតាពាក្យចាមរាតែប៉ុណ្ណឹងប្រជាពលរដ្ឋផ្សេងទៀតដែលរស់នៅជិតព្រែកតាកៅនោះក៏សំណុំពររដ្ឋាភិបាលផ្ដល់សំណងសំរម្យដល់ពួកគេផងដែរខណៈពួកគេកំពុងទន្ទឹងរង់ចាំព័ត៌មាននិងរំពឹងថាពួកគេនឹងទទួលបានដំណឹងអំពីផលប៉ះពាល់និងសំណងនានានៅថ្ងៃបើកការដ្ឋានសាងសង់ជាផ្លូវការអ្នកស្រីមួនម៉ាច់អាយុ30ឆ្នាំដែលរស់នៅជិតព្រែកតាកៅដែរនោះប្រាប់ VOA ថាតែឃើញថាបើជីកទៅអញ្ចឹងស្អាតក៏ស្អាតដែរប៉ុន្តែវាប៉ះពាល់ដីវាច្រើនណាស់អញ្ចឹងចាចេះប៉ះពាល់ដីច្រើនបើនៅគេបើគាត់សងមករៀងគាត់មកទៅគាត់ធូរបានលុយកាក់អីធ្វើផ្ទះថ្មីអី
តិចតួចជាងទៅចំណែកពលរដ្ឋម្នាក់ទៀតដែលបានសង់សង់ផ្ទះសង្កសីនៅលើមាត់ព្រែកតាកែវរយៈពេលប្រមាណ15ឆ្នាំលោកលេងសុកបានរៀបរាប់យ៉ាងដូចនេះថាការផ្ដល់ព័ត៌មានហ្នឹងក៏អត់ទាន់និយាយថាអីផងអត់មានប្រាប់ថាឲ្យសំណងឲ្យអីណាព្រោះខ្ញុំនេះខ្ញុំនៅមាត់ព្រែកទេវាឲ្យដីដីថារបៀបថាចំណៃព្រែករបស់រដ្ឋចឹងនិយាយចឹងណាបើសិនណាជារដ្ឋមានដីម្ដុំឲ្យខ្ញុំនៅក៏ខ្ញុំអអចឹងនិយាយចឹងបើថាមានលុយកាក់យុទ្ធរំសំរុំក៏បានណាខ្ញុំមានចំទាស់រឿងគម្រោងជីកព្រែកនេះទេលោកផនរឹមអ្នកនាំពាក្យក្រសួងសាធារណការនិងដឹកជញ្ជូនប្រាប់ VOA ថាយន្តការដោះស្រាយផលប៉ះពាល់សម្រាប់ប្រជាពលរដ្ឋស្ថិតនៅក្រោមក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុលោកបញ្ជាក់ជាអសតាមប្រព័ន្ធទំនាក់ទំនង Telegram ថាការដោះស្រាយផលប៉ះពាល់នឹងត្រូវធ្វើឡើងតាមយន្តការដោះស្រាយផលប៉ះពាល់របស់រដ្ឋាភិបាលដឹកនាំដោយក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុចំពោះតនន័យផលប៉ះពាល់ប្រជាពលរដ្ឋអន្តរក្រសួងកំពុងសិក្សាជាក់ស្ដែងបន្តនិងដាក់ជូនរដ្ឋាភិបាលនៅពេលសិក្សាចប់សពគ្រប់លោកមេសុកសែនសានអ្នកនាំពាក្យក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុឆ្លើយតបទៅនឹងសំណួររបស់ VOA ពាក់ព័ន្ធនឹងការដោះស្រាយផលប៉ះពាល់យ៉ាងខ្លីថាយើងមានសមត្ថភាពដែលមានបន្តគណៈនាយកភាពច្បាស់លាស់លោកប្រាប់ឲ្យ VOA សួរទៅមន្ត្រីក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជាហៅកាត់ថា CDC វិញអតីតនាយករដ្ឋមន្ត្រីលោកហ៊ុនសែនដែលបច្ចុប្បន្នជាប្រធានប្រឹក្សាភិបាលធ្លាប់បានជំរុញឲ្យរដ្ឋាភិបាលដែលដឹកនាំដោយកូនប្រុសរបស់លោកសម្រុកបើកការដ្ឋានសាងសង់ព្រែកជីកនីរដ្ឋាភិបាលបានសម្រេចយកថ្ងៃទី5ខែសីហាដែលជាថ្ងៃខួបកំណើតរបស់លោកហ៊ុនសែនលោកនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតធ្លាប់បានដឹងថាក្រុមហ៊ុនខ្មែរដាក់ទុនវិនិយោគចំនួន 51% ដែលរួមមានកំពង់ផែស្វាយអតរសេហានុនិងកំពង់ផែភ្នំពេញជាដើមដើម្បីចូលរួមសាងសង់ជាមួយក្រុមហ៊ុនចិនដែលមានឈ្មោះថាសាជីវកម្មស្ពាននិងថ្នល់ចិន CRBC លោកនាយករដ្ឋមន្ត្រីមិនបានបញ្ជាក់ចំចំថាក្រុមហ៊ុនខ្មែរណាខ្លះទៀតនោះទេដែលបានចូលរួមវិនិយោគគម្រោងមួយនេះលោក Brian Eller អ្នកជំនាញអំពីទន្លេមេគង្គនៅមជ្ឈមណ្ឌល Stimson នៅរដ្ឋធានី Washington សហរដ្ឋអាមេរិកប្រាប់ VOA នៅថ្ងៃប្រហស្នេះថាពេលវេលានៃការបើកការដ្ឋានប្រេកជីនេះធ្វើឡើងចំពេលរដូវភ្លៀងធ្លាក់ក្នុងប្រទេសកម្ពុជាដូច្នេះវាមិនមែនជាពេលវេលាល្អឡើយព្រោះតំបន់នោះអាចងាយនឹងទឹកជន់លោកប្រាប់ VOA តាមសារអ៊ីមែលថាតាមពិតទៅពិធីបើកការដ្ឋាននេះនឹងជាការរៀបចំដ៏អស្ចារ្យខ្លាំងប៉ុន្តែវាមិនសូវមានខ្លឹមសារឡើយលោកបញ្ជាក់ថាបើទោះការដ្ឋានសាងសង់ចាប់ផ្ដើមប៉ុន្តែសកលភាពការងារធំៗទំនឹងជានឹងចាប់ផ្ដើមនៅដើមឆ្នាំ2025នៅពេលផុតរដូវភ្លៀងគេនិយាយថាដំណើរការអនុម័តក្នុងការផ្ដល់ហិរញ្ញប្បទានពីប្រទេសចិនសម្រាប់គម្រោងមួយនេះត្រូវបានពន្យារពេលហើយវាអាចនឹងចំណាយរាប់ឆ្នាំទៀតនេះបាទតាមលោក Brian Eller លោកបញ្ជាក់ថាប្រាក់កម្ចីពាក់ព័ន្ធនឹងគម្រោងមួយនេះក៏អាចមិនទទួលបានការយល់ព្រមដូច្នេះជោគវាសនានៃប្រជាជននៅដីជូននេះនៅតែមានភាពមិនប្រាកដប្រជា VOA មិនតសុំការអត្ថាធិប្បាយពីក្រុមហ៊ុន CRBC តាមសារអ៊ីមែលបានឡើយទេ VOA ក៏មិនតសុំការអត្ថាធិប្បាយពីលោកសុនចាន់ថុលអនុប្រធានទី1នៃក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជាដែលទទួលបន្ទុកកិច្ចការប្រជានេះបានដែរអ្នកវិភាគនយោបាយនិងសង្គមលោកបណ្ឌិតមាសនេះយល់ឃើញថាការបើកការដ្ឋានសាងសង់នាពេលនេះមានទស្សនវិជ្ជានយោបាយច្រើនជាងព្រោះការជីកប្រែកនៅរដូវនេះនឹងត្រូវចំណាយទុនច្រើនបើយើងចង់បង្ខំធ្វើយើងត្រូវចំណាយលុយចំណាយទុននឹងដើម្បីបូមទឹកចេញឲ្យដឹងស្រាប់ហ្នឹងប្រែកមួយដែលមានទឹក100ម៉ែត្រហើយជម្រៅ5ម៉ែត្រទៅបើទឹកហូរពេញមកអញ្ចឹងត្រូវចំណាយលុយកម្បាំងមកសម្រាប់គ្រាន់តែទៅលើការបូមទឹកចេញឲ្យខ្ញុំជឿថាការបូមទឹកនេះវាមិនមែនមិនបានដាក់នៅក្នុងកម្រោងថាវិការដែលគ្រប់ប្រទេសបាទបាទនេះសម្រាប់ការបូមទឹកទ្រង់ទ្រីធំក្នុងរដ្ឋាភិបាលអញ្ចឹងវាយើងមើលទៅតើបើនេះខ្ញុំគិតថាវាជាទស្សនវិជ្ជានយោបាយច្រើនជាងដើម្បី
ចង់ជំនះនៅមតិមហាជនដែលមានអ្នកខ្លះក៏ប្រឆាំងអ្នកខ្លះក៏គាំទ្រអញ្ចឹងណាបាទអញ្ចឹងអានេះវាជាចរិតនយោបាយធម្មតាដែលយើងឃើញពីមុនមកណាគម្រោងប្រជិកនេះត្រូវបានប៉ាន់ប្រមាណថានឹងចំណាយទឹកប្រាក់សរុបប្រមាណ 1,700 លានដុល្លារអាមេរិកដែលជាការវិនិយោគក្នុងទម្រង់ BOT ក្នុងរយៈពេល50ឆ្នាំដោយផ្លូវលបឿនលើភ្នំពេញក្រុងព្រះសីហនុដែរក្រុមហ៊ុនដែលចូលរួមវិនិយោគត្រូវចំណាយថវិកាដើម្បីសាងសង់ប្រជិកមួយនេះដែលគ្រោងបញ្ចប់ក្នុងរយៈពេល4ឆ្នាំបន្ទាប់មកក្រុមហ៊ុនដែលវិនិយោគទាំងនោះនឹងប្រមូលកម្រៃសេវាពីការប្រើប្រាស់ប្រជិកនេះដោយកិច្ចព្រមព្រៀងដែលបានកំណត់រួចត្រូវផ្ទៃអរដ្ឋភិបាលគ្រប់គ្រងបន្តរហូតមកដល់ពេលនេះគេមិនទាន់ឃើញរដ្ឋាភិបាលកម្ពុជាបង្ហាញរបាយការណ៍នានាអំពីគម្រោងនេះដូចជារបាយការណ៍សិក្សាផលប៉ះពាល់បរិស្ថាននិងផលប៉ះពាល់លើប្រជាពលរដ្ឋលោកឡាំសុជាតិនាយកប្រតិបត្តិនៃវិទ្យាស្ថានតស៊ូមតិនិងគោលនយោបាយហៅកាត់ថា API ជំរុញឲ្យរដ្ឋាភិបាលនិងអាជ្ញាធរពាក់ព័ន្ធគួរតែផ្សព្វផ្សាយនិងដាក់តាំងគំនូរប្លង់និងពន្យល់ប្រជាពលរដ្ឋឲ្យបានដឹងអំពីផលប៉ះពាល់និងការដោះស្រាយសំណងឲ្យបានសមរម្យនិងតម្លាភាពដើម្បីឲ្យប្រជាពលរដ្ឋទទួលបានប្រយោជន៍និងរីករាយចូលរួមជាមួយការអភិវឌ្ឍគម្រោងមួយនេះចឹងខ្ញុំគិតថាគួរតែរដ្ឋាភិបាលស្ថាប័នអាជ្ញាធរជាតិនិងអ្នកមូលដ្ឋានផ្សព្វផ្សាយជាឯកសារផ្លូវការឲ្យដល់ពលរដ្ឋដែលចំគំលូប្លង់នៃការសង់សង់នឹងចំណែកលោកហេងកឹមហុងប្រធានប្រតិបត្តិនៃសមាគមបណ្ដាញយុវជនកម្ពុជាដែលតាមដានគម្រោងប្រជិះហ្វូណននេះប្រាប់ VOA ថារដ្ឋាភិបាលគួរតែពិគ្រោះយោបល់ជាមួយភាគីពាក់ព័ន្ធឲ្យបានមុនថ្ងៃបើកសម្ពោធការដ្ឋានដើម្បីអាចដឹងអំពីស្ថានភាពជាក់ស្ដែងនិងទំហំនៃការខូចខាតនិងដោះស្រាយផលប៉ះពាល់នានាបើសិនជាពលរដ្ឋមួយចំនួនលោកអត់ទាន់បានទទួលព័ត៌មាននឹងក៏ជាចំណុចមួយដែរគួរតែធ្វើការរៀនសូត្រដែរថាការអភិវឌ្ឍឬក៏ការពិគ្រោះយោបល់ពាក្យជាមួយនឹងពាក្យពីពាក់ព័ន្ធនឹងគួរតែត្រូវធ្វើបានរៀងលឿនបន្តិចឬក៏មានពេលវេលាគ្រប់គ្រាន់សម្រាប់ឲ្យមានការពិគ្រោះអសេសទៅលើស្ថានភាពជាក់ស្ដែងទំហំនៃការខូចខាតបាក់ហើយនឹងជាប្រវត្តិឲ្យបានដឹងលើព័ត៌មានឬក៏ការពិគ្រោះយោបល់ផ្សេងៗជាមួយនឹងសហគមន៍រងគ្រោះជាមុនបាទនេះជាអីដែលយើងគួរតែធ្វើក្នុងពេលដែលកម្ពុជាកំពុងពន្យល់គម្រោងប្រជិកនេះរដ្ឋាភិបាលវៀតណាមបានស្នើសុំឯកសារបន្ថែមពីកម្ពុជានិងស្នើសុំការសិក្សារួមគ្នាលើផលប៉ះពាល់ឆ្លងដែនទឹកអ្នកនាំពាក្យរបស់គណៈកម្មការទន្លេមេគង្គអះអាងថាខ្លួនបានទទួលការជំនុំដំណឹងពីកម្ពុជាកាលពីខែសីហាឆ្នាំមុនអំពីគោលបំណងរបស់កម្ពុជាក្នុងការស្ដារនិងសាងសង់ប្រជិកប៉ុន្តែកម្ពុជាមិនបានផ្ញើឯកសារអ្វីទៀតឡើយតាមការស្នើសុំរបស់វៀតណាមគម្រោងប្រជិកនេះត្រូវបានសារព័ត៌មានបរទេសមួយចំនួនចុះផ្សាយថាអាចបង្កជាក្តីបារម្ភផ្នែកសន្តិសុខដល់រដ្ឋាភិបាលក្រុងហាណូយពាក់ព័ន្ធនឹងការពង្រីកអធិបតេយ្យរបស់ចិនប្រសិនបើផ្លូវទឹកមួយនេះត្រូវបានរដ្ឋាភិបាលទីក្រុងភ្នំពេញប្រើប្រាស់លើសពីក្របខ័ណ្ឌពាណិជ្ជកម្មប៉ុន្តែលោកហ៊ុនសែនបានបដិសេធលោកបញ្ជាក់ថាប្រជិះហ្វូណននេះធ្វើឡើងក្នុងគោលបំណងដើម្បីផលចំណេញខាងសេដ្ឋកិច្ចនិងឯករាជ្យភាពនយោបាយលើបញ្ហានៃការដឹកជញ្ជូនតាមផ្លូវទឹករាយការណ៍ពីខេត្តកណ្ដាលខ្ញុំដាស់លេបលេប VOA